អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តអ្នកនាងជាទីមេត្រី បន្ទាប់ពីតុលាការសម្រេចឲ្យលោកស្វារិទ្ធីមានសេរីភាពឡើងវិញស្រាប់តែនាយពាក់មីបានបង្ហោះសារមួយឃ្លាថាចាថាតើពាក់មីបានបង្ហាញអារម្មណ៍បែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា នៅថ្ងៃទី5ខែតុលាឆ្នាំ2020នេះលោកលីសុខាប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមបដិនទានទោសលោកស្វារិទ្ធីអឌិនអគ្គនាយកសាលាព័រមានធីវីអេសប៊ីដាក់ពន្ធនាគាររយៈពេល15ខែតែទោសនេះត្រូវអនុវត្តត្រឹមតែ5ខែនិង23ថ្ងៃប៉ុណ្ណោះសាលពន្មានព្យួរជាធម្មតាដូច្នេះមានន័យថា លោកស្វានរិទ្ធីនឹងត្រូវដោះលែងឲ្យមានសេរីភាពឡើងវិញប្រសិនបើគ្មានជាប់បណ្ដឹងណាផ្សេងទៀតក្នុងនោះផងដែរមហាជនជាច្រើនបានចូលរួមអបអរសាទរជាពិសេសនោះក៏មានបុគ្គលល្បីៗនៅក្នុងបណ្ដាញសង្គមផងដែរដោយឡែកលោកពេកមីក៏ម្នាក់ក្នុងចំណោមនោះពេលដែលទទួលដំណឹងថាលោកស្វានរិទ្ធីត្រូវបានដោះលែងស្រាប់តែលោកបានបង្ហោះរូបភាពរបស់លោកស្វានរិទ្ធីអមនឹងពាក្យពេញយ៉ាងរំភើបថា សូមចូលរួមអបអរសាទរបងប្រុសបានមានសេរីភាពវិញហើយក្រោយពីឃើញសារនេះក៏បានធ្វើឲ្យមហាជនជាច្រើនចូលខមមិនចូលរួមត្រេកអរជាមួយនឹងនាយពាក់មីក៏ដូចជាលោកស្វារិទ្ធីផងដែរចានៅថ្ងៃនេះលោកស្វារិទ្ធីត្រូវបានដោះលែងឲ្យមានសេរីភាពបានធ្វើឲ្យមហាជនជាច្រើនសម្ដែងក្តីរំភើបរីករាយហើយក៏មានបុគ្គលល្បីៗជាច្រើនបានបង្ហោះសារអបអរសាទរជាមួយនឹងលោកផងដែរ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា